អូចាមានតិចណាបាទយើងដល់ស្ពីនហើយខំស្ពីនមកទឹកខូខ្លាំងដែរទឹកខូម្ដងជំនួយគ្នាវិញបាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube របស់គ្នាបាទហើយសម្រាប់ថ្ងៃនេះខ្ញុំនឹងជំនុំបងប្អូនមើលពីផលស្រូវនេះគឺស្រូវប្រភេទស្រូវកញ្ចប់ស្រូវខ្លី3ខែអញ្ចឹងនៅខាងតំបន់ស្អែងខ្ញុំគេចូលចិត្តប្រើខាងស្រូវដាក់ពូជនេះស្រូវ3ខែយើងនេះហើយឡើងក្ហមពេញដើមហើយឡើងបែកនេះហើយអញ្ចឹងចិត្តដល់ជ្រោកទៀតហើយហើយវាស្មៅផងនេះផងអញ្ចឹងឆ្នាំនេះយើងគាត់ដាក់ស្រូវអាសាណាតើអាស្រូវពូកញ្ចប់គេនោះបើថាវារៀងបានផលច្រើនអីនឹងឆ្នាំក្រោយយើងថាវាអាចបានទៅដល់បានបានស្រូវគេផ្នែកគួរសមតើទៅសាក់ឆ្នាំនឹងដែរមកចុះខាងបងប្អូនដាក់ស្រូវគេដែរឆ្នាំមុនខ្ញុំដាក់ម្ដួលគាត់ណាឥន្ទូយើងដាក់ទៅវារៀងជ្រុលខែយើងបានតែព្រោះបាញ់ឆ្នាំភ្ជួរលុបព្រោះហើយយើងភ្ជួរលុបតែម្ដងអត់បានធ្វើវាស្អាតតែរៀងស្មៅឆ្នាំមុនដល់ឆ្នាំនេះយើងដាក់ស្រូវខ្លីមកតោះយើងតាមដានមុខរបស់គ្នាបាទចាមានតិចណាបាទយើងដល់ស្ពីនហើយខំស្ពីនមកទឹកខូខ្លាំងដែរទឹកខូម្ដងជំនួយគ្នាវិញអានេះតាមមានចន្ទទីខាងនោះក៏ដាក់ដងតិចទៅអានេះខាងបនស្អែកខ្ញុំភិកច្រើននៅតាមជួរភ្នំអញ្ចឹងគេធ្វើតាមច្រើនណាដំណាំចម្រុះចេកដូងដំណាំផ្សេងផ្សេងបាទបាទតោះស្ទូឌីអញ្ចឹងវីដេអូខ្ញុំមានប្រតាមទេចែកមើលដល់ពុកម៉ែបងប្អូនក្នុងបណ្ដាញសង្គម YouTube របស់គ្នាបាទជួបគ្នាក្នុងវីដេអូក្រោយៗទៀតបាទបាយបាយ